សួស្តីបងប្អូនទាំងអស់គ្នាសម្រាប់វីដេអូថ្ងៃនេះខ្ញុំនឹងបង្ហាញជូនពីរបៀបធ្វើឆាស្ពៃខៀវស្ពៃហាងត្រឡប់ជាមួយនឹងប្រេងអូលីវគឺជាអាហារមួយបែបដែលមិនប្រាសាច់ងាយស្រួលក្នុងការចម្អិនមានរសជាតិឆ្ងាញ់ហើយក៏ល្អសម្រាប់សុខភាពរបស់យើងផងដែរជាពិសេសសម្រាប់បងប្អូនណាដែលគាត់អត់ទទួលទានសាច់គាត់ពិសាម្ហូបបួសគាត់ក៏អាចធ្វើមុខម្ហូបមួយមុខនេះទទួលទានបានដែរ Hello everyone, for today's video I'm gonna be sharing with you how to make fried mustard greens with olive oil. This dish is simply easy to make, delicious, healthy, and also good for vegans. ជាដំបូងយើងត្រូវលាងសម្អាតស្បៃរបស់យើងឲ្យបានស្អាតល្អជាមុនសិនរួចបើកន្លែងសន្លឹកណាខូចឬមួយក៏មានដង្កូវចោះអីបន្តិចបន្តួចហ្នឹងយើងយកកំបិតជាកន្លែងដែលមិនល្អហ្នឹងចោលទៅ First, clean mustard greens cleanly and then transfer into a basket. Then cut it about 1 inch long into a bite size. You can either cut it straight or cut it into diagonal line like I'm doing right now. It's just to get more beautiful shape. And then put the stalk and the leaf separately. That will be easy for you because for the next step, we will boil the vegetable. We're gonna put the stalk in first and then add the leaf after. បន្ទាប់ពីយើងលាងសម្អាតស្បៃរបស់យើងស្អាតរួចរាល់ហើយយើងយកវាមកហាន់ជាចំណិតតូចៗប្រវែងប្រហែលជា 2 ទៅ 3 សង់ទីម៉ែត្រឲ្យមកល្មមដែលយើងចាប់បានមួយដាក់ក្នុងមាត់មួយម៉ាត់ណាហើយហាន់ជារាងបញ្ឆិតបញ្ឆិតគល់ដាក់ដោយគល់ស្លឹកដាក់ដោយស្លឹកទៅ ដើម្បីឲ្យមានភាពងាយស្រួលនៅពេលដែលយើងយកស្បៃយើងទៅស្រុះគឺយើងស្រុះគល់ស្បៃមុនបន្ទាប់មកទៅយើងដាក់សន្លឹកស្បៃតាមក្រោយឥឡូវខ្ញុំចាប់ផ្ដើមចិញ្ច្រាំខ្ទឹមសខ្ញុំប្រើ3កំពឹសប៉ុន្តែបើបងប្អូនចូលចិត្តខ្ទឹមច្រើនបងប្អូនអាចប្រើច្រើនជាងក៏បានដែរតាមតែចំណង់ចំណូលចិត្តរបស់បងប្អូនទេ So right now I'm using 3 cloves of garlic ឥឡូវយើងចាប់ដាំទឹកដើម្បីស្រុះស្បៃខៀវស្បៃហាងរបស់យើង So right now we start boiling water ឥឡូវនៅពេលដែលយើងកំពុងតែរង់ចាំទឹកពុះដើម្បីស្រុះស្បៃនោះយើងអាចធ្វើឆ្លៀតពេលធ្វើទឹកជ្រលក់ទុកឲ្យហើយ So while you're waiting for the water boiling you can prepare the dipping sauce To make dipping sauce you will need 1/2 teaspoon of ground black pepper ដើម្បីធ្វើទឹកជ្រលក់យើងត្រូវការម្រេចកន្លះ ស្លាបព្រា កាហ្វេ បន្ទាប់មកយើងត្រូវប្រើអំបិល កន្លះ ស្លាបព្រា កាហ្វេ ដែរ ស្ករស 1/4 ស្លាបព្រា កាហ្វេ ក្រូចឆ្មា ចំនួន 1 ផ្លែ តូច 1/2 teaspoon of salt 1/4 teaspoon of sugar and 1 lime juice It's about 2 tablespoons and you can add a little bit of chicken powder in if you would like to For the chicken powder is optional. ហើយបើសិនជាបងប្អូនចូលចិត្តមកប្រើម្សៅស៊ុបខ្នុរឬក៏ប៊ីចេងដាក់លាយជាមួយបងប្អូនអាចដាក់បន្តិចទៅហើយក៏អាចភ្លក់តម្រូវរសជាតិទៅតាមចំណង់ចំណូលចិត្តរបស់បងប្អូនរៀងៗខ្លួន ចំពោះទឹកជ្រលក់នេះគឺយើងត្រូវការរសជាតិជូរប្រៃអត់ឲ្យផ្អែមខ្លាំងទេ For the dipping sauce flavors will be sour and salty so you can taste it and adjust it to your own favorite taste ឥឡូវទឹកពុះហើយយើងត្រូវដាក់អំបិល 1 ស្លាបព្រា បាយ ចូល ទឹកនេះមាន ចំនួន 1 លីត្រ លើស បន្តិច Now our water is boiling so we're going to add 1 tablespoon of salt 1/2 teaspoon of chicken powder ម្សៅ ស៊ុប ខ្នុរ កន្លះ ស្លាបព្រា បាយ ហើយយើងដាក់ ប្រេង អូលីវ 2 ស្លាបព្រា បាយ 2 tablespoons of olive oil and then mix all the ingredients together until they are well combined កូរគ្រឿងផ្សំទាំងអស់នឹងចូលគ្នាឲ្យបានសព្វល្អនេះគឺជាវិធីស្រុះបន្លែដើម្បីឲ្យបន្លែយើងនៅតែពណ៌បៃតងខៀវស្រស់ល្អហើយទន់ផ្នែកខាងក្រៅនៃបន្លែប៉ុន្តែស្រួយនៅផ្នែកខាងក្នុងហើយបន្លែរបស់យើងក៏មានរសជាតិឆ្ងាញ់ផងដែរហើយក្នុងការស្រុះបន្លែនេះគឺយើងត្រូវស្រុះគល់ស្បៃមុនយើងដាក់គល់ស្បៃមុនបន្ទាប់មកយើងដាក់សន្លឹកតាមក្រោយរួចហើយយើងកូរច្របល់ចូលក្នុងទឹកក្តៅនឹងឲ្យសព្វល្អទៅហើយ ចំពោះការស្រុះបន្លែនេះដែរគឺយើងអត់ស្រុះយូរទេគឺគ្រាន់តែយើងជ្រាវបន្លែយើងឲ្យចូលក្នុងទឹកក្តៅនឹងសព្វអស់ទៅហើយរយៈពេលស្រុះបន្លែហ្នឹងគឺប្រហែលជា 1 នាទីទៅ 2 នាទីទេគឺយើងមើលឲ្យមកល្មមហ្នឹងកុំឲ្យស្បៃរបស់យើងហ្នឹងឆ្អិនជ្រុលពេកហើយក៏កុំឲ្យស្ទើរពេកដែរកាលណាដែលយើងស្រុះស្បៃហ្នឹងស្ទើរពេកស្បៃយើងក៏នៅហាង
hai bà sân chị dương sau spay nâng cho anh chưa biết spay được bao dương nó còn lên sủi này chấm bông on ơi lấy mưa ơi mà là bỏ mất á. We do this way to make a quick boil vegetable for about 1 to 2 minutes before we stir fry the vegetable. The reason why we do this step before we stir fry the vegetable because the chicken powder, salt and oil that we put in the hot boiling water earlier will help enhance the flavor to the vegetable and also give the vegetable a very nice beautiful in green color and also have softened the outside of the vegetable but still crispy at the inside as long as you not boil it too long. Otherwise it will get overcooked. Like I said, it takes about 1 to 2 minutes to boil the vegetable. After 1 to 2 minutes, quickly fish all the vegetable from the hot boiling water, then transfer it into a basket. After that, you are ready to start to stir fry it. ឥឡូវបន្ទាប់ពីយើងស្រុះស្បៃរបស់យើងរួចរាល់ហើយឥឡូវយើងចាប់ផ្ដើមចាក់ប្រេងអូលីវទៅក្នុងខ្ទះរបស់យើងដើម្បីបំពងខ្ទឹមឆាត្រឡប់ស្បៃ Q ស្បៃហាងរបស់យើងហ្នឹងណា. Now it's time to start stir frying the vegetable. Add 2 to 3 tablespoons of olive oil in the skillet and then add some minced garlic in. Stir it until it smells fragrant or turn golden brown. Then start adding vegetables in. Mix it well. បន្ទាប់ពីយើងបំពងខ្ទឹមយើងឆ្ងាញ់ហើយយើងចាក់បន្លែចូលហើយកូរជ្រាវចូលគ្នាពីបីត្រឡប់បន្ទាប់មកយើងបន្ថែមអំបិល1ភាគ4ស្លាបព្រាកាហ្វេ add 1 4 teaspoon of salt. ប្រើស្ករសបន្តិច add a little bit of sugar. បន្ទាប់មកយើងប្រើម្សៅសុខណោ1ស្លាបព្រាកាហ្វេ add 1 teaspoon of chicken powder in. Stir and mix all the ingredients and the vegetable well together for about 1 to 2 minutes and then you can taste it and adjust it to your own favorite taste. The flavor will be lightly salted. បន្ទាប់មកយើងកូរច្របល់ស្បៃនិងគ្រឿងផ្សំរបស់យើងទាំងអស់ហ្នឹងចូលគ្នាឲ្យបានសព្វល្អទៅហើយបងប្អូនក៏អាចភ្លក់ដល់មើលយករសជាតិឲ្យនៅល្មមណាចំពោះម្ហូបមួយមុខនេះគឺយើងយករសជាតិប្រៃស្រាលព្រោះថាពេលដែលយើងបរិភោគយើងមានទឹកជ្រលក់ក្រូចឆ្មារម្រេចបន្ថែមពីលើអញ្ចឹងបងប្អូនលៃមកល្មមមកព្រោះចំពោះរសជាតិយើងអាចឲ្យប្រៃខ្លាំងពេកទេឥឡូវម្ហូបរបស់យើងបានចំអិនឆ្អិនរួចរាល់អស់ហើយហើយសង្ឃឹមថាបងប្អូននឹងចូលចិត្តមុខម្ហូបមួយនេះហើយបើមានសំណួរអ្វីសូមខមមិនខាងក្រោមហើយកុំភ្លេចជួយចុច Like Share និង Subscribe Channel របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តបន្ទាប់ទៀតសូមអរគុណសូមជម្រាបលា Now our stir fry mustard green is all done. Thanks for watching and I hope you guys enjoyed this recipe and if you have any question please comment down below and please help like share and subscribe to my channel for more new delicious recipe and I will see you more in the next video. Thank you. Bye bye.